ទោះប្រិមិត្តជនរំទាតជាទីរាប់អានខ្ញុំករណាសូមនមស្ការព្រះអធិរាជទីស្ការៈគ្រប់ព្រះអង្គគ្រប់ឋានក្រមខាងនេះខ្ញុំបាទមានកិត្តិយសសើតតែទឹកភ្នែកហោមើលជារំពឹងថាត់ពេកបាទដោយសារឃើញសាដៃរបស់ដូនតាដែលកប់នៅក្នុងព្រៃបាទគ្មានការថែរក្សាខែថែទាំមានការសម្អាតឥឡូវនេះដូចនៅថានៅព្រៃស្វាតែម្ដងប៉ុន្តែ ជាគួរសោះស្ដាយដោយសារខាងខាងនឹងគឺអតីតកាលមិញជាព្រៃស្រងបាទប៉ុន្តែដោយតម្រូវការកសិកម្មបាទត្រូវបានកាប់ឆ្ការអស់ហើយនៅសល់តែមួយជុំវិញប្រាសាទតែម្ដងបំពេញមានការត្រួសត្រាយនិងអភិរក្សឡើយបាទតែទេខ្ញុំបាទសូមលើកដៃរៀបដាប់សូមរំផ្ញើដំណឹងជូនដល់អាជ្ញាធរភូមិឃុំជាពិសេសស្រុកនិងខេត្តនិង អ្នកធម៌ពិតប្រាកដអស់មេត្តាជួយសម្អាតនៅគេដូនតារបស់យើងនៅលោកបានបន្សល់ទុកជាង50ឆ្នាំមកហើយបាទដែលទីនេះមានឈ្មោះថាប្រាសាទបាក់រូងបាទស្ថិតនៅភូមិគោករមាសបាទឃុំសង្វើយស្រុកជីកែងខេត្តសំរាបប្រទេសកម្ពុជាបាទដែលទេសូមប្រិមិត្តចង់ដឹងថាប្រាសាទបាក់រូងនោះមានសម្ភមប៉ុណ្ណាមានពុកបាច់អ្វីខ្លះអាចទស្សនាបាននៅសិក្សារៀនសូត្រសូមអញ្ជើញនិងនិមន្តជាមួយខ្ញុំបាទតទៅបាទតាមយុទ្ធសាស្ត្រអញ្ជើញបាទ បាទប្រិយជារាប់អានបាទនេះគឺជាផ្លូវចូលទៅប្រាសាទបាក់រូងបាទនេះជាលើកទី1របស់ខ្ញុំបាទដែលបានមកទស្សនសិក្សាស្វែងយល់អំពីគេសាដៃដូនតារបស់ដូនតាខ្មែរយើងបាទនៅឯកណ្ដាលទ្រូងព្រៃបាទឯជនបទវាស្រែចំការកិតដ៏សែនឆ្ងាយបាទសែនឆ្ងាយសម្រាប់ពួកយើងខ្ញុំដែលបើកបរម៉ូតូមកដឹកម៉ូតូបាទ ចុះទេសូមអញ្ជើញទស្សនានៅផ្លូវចូលទៅប្រាសាទតំរងបាទបាទបាទប្រិមត្តជាទីរាប់អានបាទនេះគឺជាប្រាសាទបាក់រោងបាទបាទនេះអូធម្មមែនតើបាទបងប្អូនជនជាតិជាទីគោរពជាទីរាប់អានបាទអូស្ដាយបានយុគមក បានប្រកាសមកត្រុសត្រាយរកកន្លែងថតដើម្បីបង្ហាញមកបងប្អូនអូយធំណាស់បាទប្រិមត្តជាទីរាប់អានបាទតាមការពិនិត្យមើលភាពជាក់ស្ដែងប្រាសាទនេះបាទប្រហែលកសាងនៅពាក់កណ្ដាលសតវត្សទី10បាទនៅក្នុងរាជ្យព្រះបាទរាជិន្ទ្រវរ្ម័នទេវៈបាទទី2និងព្រះបាទ បាទឥឡូវសម្បត្តិសូមអញ្ជើញនឹងនិមន្តព្រះថេរៈនិងប្រិមត្តជនជាតិខ្មែរទស្សនានៅប្រាង្គប្រាសាទនេះខ្ញុំចូលទៅខាងក្នុងបាទតើប្រាសាទនេះមានសពប៉ុណ្ណាសូមរៀបមានរូបបច្ចម្លាក់អីខ្លះបាទអូបាក់អស់នៅក្នុងស្នាមធម្មមែនតើបាទ បាទប្រិមត្តជាទីរាប់អានបាទនេះគឺជាប្រាសាតដាក់រោងបាទបាទបើបសិនជាគ្មានការអភិរក្សទាន់ពេលវេលាទេប្រាសាតនេះអាចនឹងបាក់បាទបាក់មកតែម្ដងហើយបាទឥឡូវតំអិតបាទមកអាចនឹងខូចខាតយ៉ាងដំណំដោយប្រាសាតតដងដែរបាទបាទប្រិមត្តជាទីរាប់អានបាទនេះគឺជាអតិទេពព្រះយមមាយមរាជបាទមានញាតិជំនះជាក្របី បាទនៃប្រាសាទនេះគឺនៅហោជាងបាទមានកំពូលប្រាសាទអតុបីបាទអាចតំណាងដោយអតិទេពត្រីមូរតិមានតំណាងឲ្យព្រះព្រំព្រះឥសូរនិងព្រះវិស្ណុហើយកំពូលបីធំធំទេពត្រីមូរតិបាទបាទប្រិមត្តជាទីរាប់អានបាទនេះគឺជាប្រាសាទបាក់រុងដែលស្ថិតនៅភូមិគោករមៀ បាទឃុំសង្វើយស្រុកជីក្រែងខេត្តសំរាបប្រទេសកម្ពុជាបាទធម្មមែនតើបាទនៅអបាទប្រិមត្តជាទីរាប់អានបាទនេះគឺជាប្រាសាទមួយដ៏ត្រមង់ត្រមោចឯកោអនីថាគូអយអនិតអសោសងវេចពុនពេចឥតអប្រមាបាទមានរបស់ដែលដូនតាបានផ្ញើមកឲ្យបាទធ្វើទុកឲ្យហើយប៉ុន្តែគ្មានការថែរក្សាទាន់ពេលវេលាធ្វើឲ្យបាក់បែកនៅបាទ ផ្ដែរហើយនឹងហោជាងមួយចំនួនបាទដោយសារកត្តាធម្មជាតិនិងកត្តាខ្វះការថែទាំសិស្សគឺដោយសារយើងក្រទេម្ដងបាទយើងក្រមិនទាន់មានលទ្ធភាពបាទធ្វើឲ្យប្រាង្គប្រាសាទមួយចំនួនខូចខាតយ៉ាងដំណំបាទ
បាទប្រិមិត្តជាទីមេត្រីទីរៀបអានបាទសូមអញ្ជើញទស្សនានៅរូបភាពប្រាសាទបាក់រោងនេះបាទបាទនេះគឺទិដ្ឋភាពនៃជំនាញនឹងពីមុខប្រាសាទបាក់រោងបាទសិតតែដើមឈើក្រាស់ខ្មឹកតែម្ដងបាទចំបាទអធិប្បាយបរិយាយម្ដងហើយម្ដងទៀតសូមលើកម្រាមដាក់នៅក្នុងបណ្ដាញសង្គម YouTubeបាទជួនដំណឹងដល់អាជ្ញាធរភូមិឃុំជាពិសេសគឺក្រសួងមន្ទីរវប្បធម៌វិចិត្រសិល្បៈបាទហើយនិងអាជ្ញាធរពាក់ព័ន្ធទាំងអស់សូមមេត្តាជួយសម្អាតបើសិនជាមានឱកាសនឹងពេលវេលាបាទមេត្តាមកជួយសម្អាតហើយនឹងថែទាំឲ្យទាន់ពេលវេលាកុំឲ្យបាក់ទាន់ដោយប្រាសាទតាដងបាទតាដងកាលពី6ឆ្នាំមុនខ្ញុំទៅនៅច្រើនមែនទែនទៅមកបាក់អស់ជាងចិត្តមកជាហៀងបាទអញ្ចឹងតែខ្ញុំបាទសូមសំណូមពរតែប៉ុណ្ណោះមិនមានការរិះគន់មើលងាយអីទេគឺថាធ្វើយ៉ាងណាដើម្បីឲ្យទាន់ពេលវេលាដើម្បីបានបន្តអាយុកាលនៃប្រាសាទដែលដូនតាយើងលោកខំបានកសាងដោយកម្លាំងញើសឈាមនិងកម្លាំងបញ្ញាដោយបណ្ឌិតវិស្វកម្មវិស្វកររិទ្ធគុរុហើយនឹងរាជរបស់ព្រះមហាក្សត្រដែលព្រះអង្គបានខិតខំបាទនេះបាក់មកហើយបាទបាទហើយសូមមេត្តាជួយបងប្អូនគ្នាបាទដើម្បីកូនខ្មែរយើងបងប្អូនគ្នាបាទបាទប្រិមិត្តជនជាតិទីរាប់អានបាទប្រាសាទនេះមិនទាន់មានការទ្រុសត្រាយថែទាំឡើយទេបាទសូមសម្បត្តិសង្ឃឹមជឿជាក់ថានៅក្រោយពីការសនំពោរបស់យើងខ្ញុំជាមគ្គទេសទេសចរបានចុះមកសិក្សាស្វែងយល់អំពីបរិស្ថានទាំងអស់នេះហើយសង្ឃឹមថាល្បីដល់ទេវតាបាទទេវតានឹងចុះមកសង្គ្រោះបាទសង្គ្រោះប្រាសាទទាំងអស់នេះដើម្បីថែសារទៅពេលវេលាខ្ញុំបាទសង្ឃឹមយ៉ាងមុតមាំថាបើអស់លោកអ្នកបានទស្សនានៅវីដេអូឃ្លីបខ្ញុំបាទបានចាប់ហើយសូមដើម្បីទទួលបានព័ត៌មានថ្មីនិងវីដេអូថ្មីសូមមេត្តាជួយ Like និង Subscribe YouTube ខ្ញុំបាទឈ្មោះមករតកខ្មែរអង្គរបាទខ្ញុំបាទសូមគោរពអរគុណនិងអរព្រះគុណបាទនេះជារូបភាពនៃបញ្ចប់នៃប្រាសាទបាក់រោងមកសូមអរគុណអរព្រះគុណ